ឆ្នាំស្ដាប់រូបបងវាចាថារូបបងស្រឡាញ់អូនអញពន់ណាហ៊ានពូបេដងបញ្ជាជូននោមជីវានៅក្រៅចរិតបងគឺព្រាមមិនដូចនឹងស្ដាច់ខ្លាជួបអូនប្រែចិត្តចរិតបងឈូតដូចកូនឆ្មាស្រឡាញ់គ្នាចិត្តចិត្តកុំបាច់គិតនាចិត្តខាងដើមស្នេហ៍ផ្ដើមចិត្តដាក់កាយទន្ទឹងស្មោះតរៀបរាបើកចិត្តអនុណលប្រងដល់អាយកាសំងំមើលបងផងគុំញាលបងបានកាបេះដូងដូចតូចធ្វើមេបានេត្រូនលែងស្រោសំយ៉ាងគ្រប់យ៉ាងចិត្តស្មុងងងធំធេងចែកជុកពីងគុំគ្រប់ធំជាងាមាននំតែមួយតាមចុះខ្លួនបបារៀងលោះសឡនតារូបកូនចៅណាណាបងគ្រាន់តែសួរប៉ុណ្ណឹងចង់ដឹងថារូបប្រលឹងមានសង្សារនៅជីវាមិននៅទំនេរបងសំពេលកាន់តែយើងទៅលេងវត្តប្រគេចង្ហាន់ដល់ប្រសងយើងទៅពីជុំមិនព្រោះទោះបីណាណាគេពងរត់ក៏យើងនៅតែស្រឡាញ់គ្នាជឿចិត្តបងចង់បើមិនស្មោះខ្វេះបេះដូងចំពោះងាពេលអូនងាមានមកជាគ្នាជួសសំបេះដូងជួនអស់មិនណារងាបងមិនតន់ជឿក៏ឲ្យសាបានបេះដូងបងមានបានធានាស្រឡាញ់មួយស្មងមួយយើងកំពុងមានបងជាគ្នាខោរងាបេះដូងស្មងអស់ពីចិត្តកាលពីកាលបងជាងស្ដាយមិនមែនប្រដិនមិនមែនស្រឡាញ់ញ៉ៃញ៉ៃឲ្យទៅសំដាយអូនអណិន Everyday still alone បើរកគ្មាននំបេះដូងងងឹតសូមមេត្តារូបបើកចិត្តទៅទស្សនិតពិតព្រមបើកបេះដូងឲ្យរូបបងនេះបានឲ្យចិត្តក្តីស្រឡាញ់បងធំធេងគ្មាននរណាមករួមរិនសូមឲ្យយ៉ាស្រឡាញ់រូបអូនស្មោះនឹងស្មោះនាំមួយជីវិតនៅខ្ញុំតាមចង់ទៅណាដល់កាន់តែគ្នាយើងទៅពីខ្លាចជាសង្សារចប់រោគដល់ខ្ញុំចូលរំដឹងអូនឲ្យបានពេញចិត្តវាសាអូនចង់ទៅមើលចង់បើមិនមែនជាទៅថាទៅលើមានស្មូនឬមួយអូនចង់លាខ្លួនអៀនអូនបងនឹងវាខ្លួនដំណើរដល់ខ្ញុំមួនបងស្វែងរកពីញៀនខ្លួនបងលួចតាមទៅមើលអូនបងជាប្រុសមកតែគេមួយចំណោមទោះបីជាបងជា Neil Rap Underground បានជួបអូនសាច់សលរូបឆោមធ្វើឲ្យបងចាប់ចិត្តជាប់ចំណងតែនៅឡងមកព្រាន់ចង់នៅក្បែរចង់មកនំនៃចិននៃមេត្តាធម៌ថែចង់បែរមួយជីវិតមួយធ្លុះចិត្តបងទេបើអូនមិនប្រកាន់ណាត់អាចារ្យដូចថ្ងៃខែបងជាកាវេជិនថ្មីបងមិនស្នើសុំទៅឡើងវិញបងហ៊ានទៅយកទាំងហងឲ្យទៅបងនេះបាននារីបើសិនជាមិនបានអូននាស៊ីពីណោដែរហេនស៊ីបេះដូងដូចបាយជាពីរដូចឆោអាគីសនីបងគ្រាន់តែដេកស្រមៃបើមិនបានថ្លៃអីមិនក្រេស៊ីមានស្មូនឬមួយអូនចង់លាខ្លួនអៀនអូនបងនឹងវាខ្លួន